ទៀតយើងនិយាយអំពីពាក្យធាតធាតនេះអ្នកញោមដែលធ្លាប់រៀនធ្លាប់ស្ដាប់ទៅបើកកាពីមើលញោមវុយគេអញ្ចឹងចេះអីធាតហ្នឹងកណាឆ្លើយថាជាសភាវៈត្រួតត្រងលក្ខណៈរបស់ខ្លួនជាវៈរបស់ខ្លួនអូខេប៉ុណ្ណឹងត្រូវហើយញោមណាទៀតឃើញថាម៉េចទៀតបានត្រូវមួយអញ្ចឹងអាត្មាទៅសេឲ្យបន្តិចសេតើកុំឲ្យក្រោយសួរទៀតជួបទៀតសួរទៀតញោមងីមសុមនីវតីនេះឯងថែមជួយអើកណាសូមឆ្លើយថាធាតគឺជាឆ្អឹងលោកម្ចាស់ធាតក្នុងទីនេះណាញោមណាធាតញោមថាឆ្អឹងនោះក៏វាយ៉ាងហើយតែអត់និយាយដល់ឆ្អឹងខ្មោចឆ្អឹងអីទេនឹងធាតនេះនឹងខោផ្សេងនឹងត្រៃឆ្អឹងក៏មិនខុសដែរណានៅក្នុងនៃនឹងសម្ដៅយកធាតម៉ែឪនឹងក៏យើងប្រាអភិធាតប៉ុន្តែធាតនឹងតាមពិតទៅប្រែតែឆ្អឹងក៏វាមិនត្រូវដែរនិយាយច្រឡំធាតនឹងពូឆ្អឹងមកពាក្យបាលីថាអភិបានប្រែតែឆ្អឹងអញ្ចឹងយើងចង់ដាក់តែធាតគឺឆ្អឹងយើងដាក់ថាអតិធិតអតិធិតតែក៏ចេញពាក្យធិតមកហ្នឹងក៏នៅក្នុងន័យនេះដដែលអតិធិតហ្នឹងគឺឆ្អឹងធិតដែលជាឆ្អឹងហ្នឹងមែនធិតហ្នឹងប្រែឆ្អឹងណាខ្ញុំធិតដែលជាឆ្អឹងដល់យើងបញ្ចូលពាក្យថាអតិមួយទៀតដែលពេលអញ្ចឹងទៅយើងសង្កល់ឲ្យលើធាតធាតយើងដឹងតែឆ្អឹងមែនទេឥឡូវនេះយើងឃើញពាក្យហ្នឹងលោកបយលណានិសតៈនិជីវតេនធាតុចក្ខុប្រសាទជាដើមឈ្មោះថាធាតព្រោះមិនមែនសត្វមិនមែនជីវៈអញ្ចឹងនៅក្នុងនៃតែពាក្យថានិសតៈហ្នឹងប្រែថាមិនមែនសត្វណាមិនមែនសត្វមិនមែនបុគ្គលមិនមែនជារបស់អ្នកណាឡើយគឺត្រឹមតែជាធាតក្នុងនោះញោមរាប់មិញមាន18ត្រូវហើយមានចក្ខុធាតដែលបានដល់ចក្ខុប្រសាទហ្នឹងរូបធាតគឺរូបារម្មណ៍ហ្នឹងឯងចក្ខុវិញ្ញាណពីរដងហ្នឹងឯងមានហ្នឹងឯងចក្ខុធាតរូបធាតចក្ខុវិញ្ញាណធាតសោតធាតសតធាតសោតវិញ្ញាណធាតឃានធាតកន្តធាតឃានវិញ្ញាណធាតជីវហាធាតរសធាតជីវហាវិញ្ញាណធាតកាយធាតផោតថាភៈធាតនិងកាយវិញ្ញាណធាតមនោធាតធម្មធាតនិងមនោញ្ញាណធាតនឹង12អត់18 3 6ដង18ហ្នឹងហើយអញ្ចឹងអត់មានសត្វអត់មានបុគ្គលណាឡើយហើយចុះពាក្យថាមិនមែនជីវៈជីវៈនឹងសំដៅលើអវ័យជីវៈនេះគឺសំដៅយកតួអត្តដែលគេសម្គាល់របស់ពួកព្រាមរបស់ពួកសាសនាដតីណែដែលគេយល់ថាអ្នកស្លាប់ទៅមិនមែនស្លាប់ទេគឺមានជីវៈរស់ទៅមានជីវៈរស់គឺវិញ្ញាណហ្នឹងទៅបដិសន្ធិបន្ទាប់ពីស្លាប់អញ្ចឹងវិញ្ញាណហ្នឹងក៏ចាក់ចេញពីកាយទៅចូលទៅកាន់កាយថ្មីបែបទៀតដោយលក្ខណៈប្រភេទពួកអត្តវាទុបាទានណែដែលសម្គាល់ថាមានជីវៈហ្នឹងដែលជាជីវៈអត្តដែលសម្គាល់ថាមានជីវិតរស់មានសភាវៈរស់គ
គឺមានវិញ្ញាណនឹងចេញពីខ្លួនទៅកើតនៅក្នុងភពថ្មីបន្តអំពីស្លាប់ទៅនឹងអញ្ចឹងការសម្គាល់នឹងក៏នៅក្នុងន័យថាសត្វដែរប៉ុន្តែលោកលើកឡើងជីវៈនឹងសំដៅយកជីវិតរស់ជាសភាវៈរស់ជាព្រលឹងជាវិញ្ញាណតែនតូលទៅដែលត្រាច់ទៅទៅរកភពថ្មីហ្នឹងហើយដូច្នេះបើទោះជារាងកាយស្លាប់ក៏ឈ្មោះថាมันស្លាប់ដែរមានព្រលឹងដកចេញពីខ្លួនទៅគឺមានជីវៈនឹងតែសម្គាល់ថាខ្លួនឯងនឹងมันស្លាប់មានជីវៈអញ្ចឹងគឺកន្លែងហ្នឹងក៏ត្រូវដកចេញទៀតគឺมันមែន មានដោយការយល់របស់ពួកអត្តវាទុបាទានដែរតែសម្គាល់ថាមានអត្តមានជីវៈមានព្រលឹងតូលទៅនោះឯងនឹងហើយមួយទៀតអត្តណោសភាវៈធិរេតៃតិធិតោសភាធរណាដែលត្រួតត្រងនៅសភាវៈរបស់ខ្លួនធម្មជាតិនឹងឈ្មោះតធិតអញ្ចឹងត្រួតត្រងនៅលក្ខណៈរបស់ខ្លួនដូចជាភ្នែកអតចក្ខុធិតត្រួតត្រងសភាវៈភ្នែកនឹងឲ្យអីហ្នឹងហើយឲ្យតាំងនៅមិនឲ្យបែកធ្លាយទៅជាសភាវៈថ្លាសម្រាប់ទទួលរូបអារម្មណ៍ញ៉ាំងឲ្យចក្ខុវិញ្ញាណកើតហ្នឹងហើយអញ្ចឹងវាត្រួតត្រងសភាវៈលក្ខណៈរបស់ខ្លួនណាអត្តណោសភាវៈរបស់ខ្លួនហ្នឹងមិនមែនរបស់ខ្លួនយើងទេណារបស់ខ្លួនវាក្នុងឯងរបស់ភ្នែកក្នុងឯងអត្តណោហ្នឹងមិនមែនយើងទេប្រែថាខ្លួនហ្នឹងគឺខ្លួនរបស់សភាវៈហ្នឹងអត្តណោសភាវៈមិនអត្តណោរបស់អាត្មាអត្តណោរបស់ញោមនៅក្នុងថ្នាក់រៀនទេណាភាវៈវាត្រួតត្រងខ្លួនវារលត់ទៅខ្លួនវាបែកធ្លាយខ្លួនវាអញ្ចឹងបានព្រះអង្គថាជាធាតុហ្នឹងដោយសារមិនមែនជាសត្វមិនមែនជាបុគ្គគោលណាឡើយត្រឹមតែជាសភាវៈត្រួតត្រងរបស់ខ្លួនដោយភ្នែកសម្រាប់ឃើញរូបហ្នឹងមានអីមិនមែនយើងអ្នកឃើញណាភ្នែកតែអ្នកឃើញហើយក៏មិនមែនមានយើងនៅក្នុងភ្នែកហើយក៏មិនមែនមានយើងដតីក្រៅពីភ្នែកហើយយើងសម្គាល់តែភ្នែកហ្នឹងចក្ខុវិញ្ញាណហ្នឹងជារបស់យើងអ្នកឃើញទៅនឹងជាអវិជ្ជាទៅតែតាមពិតព្រះអង្គថាជាធាតុទេមិនមែនយើងអ្នកឃើញទេធម្មៈគេធ្វើការចិត្តចេតសិករូបគេធ្វើការខ្លួនគេប៉ុណ្ណោះឯងហើយគេធ្វើការខ្លួនគេគេដល់ពេលដែលត្រូវបែកធ្លាយក៏គេរលត់ខ្លួនវាបែកធ្លាយខ្លួនវាវាបច្ច័យរបស់វាវាជាសង្កតធរដែលកើតឡើងពីបច្ច័យកើតហើយក៏រលត់ទៅតែយើងនេះតើដែលចន្លំដែលវែងខ្លួនឯងដែលយកអសភាវៈរបស់គេសោះមកសម្គាល់តែជារបស់ខ្លួននេះនឹងវែងវែងកន្លែងហ្នឹងដែលជាមោហៈហ្នឹងស្គាល់ធាតុមិនបានស្គាល់ធាតុតាមសក្តិពិតណាវាវែងត្រង់ថាចាប់យកធាតុរបស់គេគេធ្វើការយកមកជារបស់ខ្លួនតែអញអ្នកឃើញទៅអញអ្នកលើទៅអញអ្នកចាំទៅអញអ្នកគិតទៅហ្នឹងហើយអាហ្នឹងប៉ុណ្ណឹងនេះថាវែងហ្នឹងវែងកន្លែងហ្នឹងលោកចាស់កន្លែងជីវៈហ្នឹងជីវិតមែននោះចាជីវៈក្នុងទីនឹងលោកសំដៅយកតួព្រលឹងជីវៈជីវិតហ្នឹងឯងតែមានព្រលឹងមានអាត្មាមានអាត្មាមានខ្លួននៅក្នុងព្រលឹងហ្នឹងស្មើនឹងអត្តៈដែរក៏តែមានខ្លួនជាសភាវៈរស់ខ្លួនហ្នឹងជាសភាវៈរស់មិនចេះស្លាប់ក្រៃហ្នឹងនៅក្នុងអត្តវាទុបាទានហ្នឹងលោកចាហ្នឹងហើយអត្តវាទុបាទានគឺនៅក្នុងអត្តៈហ្នឹងវាមានពីរតែអាត្មាមិនបយលច្រើនទេណាអត្តៈហ្នឹងតែគេសម្គាល់ហ្នឹងវាមានជីវៈអត្តៈនិងបរមេអត្តៈហ្នឹងជីវៈអត្តៈហ្នឹងក៏ខ្លួនក៏អត្តាស្គាល់ព្រលឹងត្រាច់ទៅមាន
តោលទៅវាមិនញៀនត្រាច់ទៅតោលទៅនឹងបរមេអត្តៈហ្នឹងមានព្រះអតិទេពមានអីចាំទទួលនឹងបរមេវាមានអ្នកចាំទទួលព្រលឹងវិញ្ញាណរបស់យើងនឹងតបពីស្លាប់ទៅធ្វើតាមព្រះធ្វើតាមអ្នកនេះអ្នកនោះទៅមានព្រលឹងហ្នឹងវិញ្ញាណរបស់យើងហ្នឹងមានអ្នកចាំទទួលមានអ្នកថែរក្សាឲ្យតែស្ដាប់តាមគាត់ព្រះនឹងខាងសាសនាខាងក្រៅដែលគេយល់ណាហ្នឹងហើយដល់ព្រះអង្គទ្រង់ត្រាស់សម្ដែងអត្តៈហ្នឹងដែរហ្នឹងអត្តាហេអត្តនោនេថោបងអត់យកបរមេអត្តៈនឹងជីវៈអត្តៈដែលគេយល់ហ្នឹងទេព្រោះព្រះអង្គអត់មានឲ្យយកខ្លួននេះជាទីពឹងកើតទេព្រះអង្គយកអរហត្តមគ្គយកតួលោកុត្តរៈនោះទៅជាទីពឹងបានអត់ឲ្យយកជីវៈអត្តៈនិងបរមេអត្តៈអត់មានយកខ្លួននេះទេព្រោះខ្លួនព្រះអង្គថាអត់មានផងអញ្ចឹងអត្តៈនឹងសំដៅយកលោកុត្តរៈចិត្តទៅជាទីពឹងដឹកសែនខ្លួននេះតិចអត់បានទេអាហ្នឹងមិនអត្តៈព្រះអង្គសំដែងថាអត្តាហេអត្តនោនេថោហ្នឹងណាមិនឲ្យទីពឹងមហាភូតរូបបាតិយរូបនេះទេលោកម្ចាស់កន្លែងដែរបើសិនជានិយាយថាមានព្រលឹងមានវិញ្ញាណតូទៅហ្នឹងមើលឧទាហរណ៍ថានៅក្នុងពុទ្ធសាសនាយើងដែរអ្នកស្លាប់ទៅគឺសិតតែមានទង់ព្រលឹងទង់វិញ្ញាណដែរតាមអាចារ្យគាត់ធ្វើអីបន្តបន្តមកអញ្ចឹងលោកម្ចាស់ឃើញមានតាមបុណ្យសពរឿយរឿយអញ្ចឹងលោកម្ចាស់នឹងដឹងគេប្រកាន់យកយ៉ាងម៉េចដែរគណៈដូចជាអសិលយល់ឡើងហ្នឹងណាយតាមបនគេដាក់តុង4ពើតំណាងពីបុរាណមកគេធ្វើតុងព្រលឹងមានតុងអី4យ៉ាងមានតុងព្រលឹងមានតុងរូបត្រីតុងរូបក្រពើតុងរូបទឹករលកគេធ្វើនឹងមាន4ណាហើយនៅក្នុង4របស់បុរាណយើងហ្នឹងគឺតាមពិតទៅគេធ្វើដើម្បីក្នុងវត្តគេច្រើនទៅទៅចេញពីក្នុងវត្តមកហ្នឹងតែធ្វើសម្រាប់អីគេដាស់តឿនភិក្ខុទេមិនមែនដាក់សម្រាប់ខ្មោចទេដាស់តឿនសម្រាប់ភិក្ខុតុងក្រពើហ្នឹងគឺក្រពើកាចហ្នឹងហើយដាក់រូបតុងរូបត្រីត្រីកាចត្រីកាចហ្នឹងដើរណាមានតែក្រៀមហ្នឹងណាហ្នឹងហើយក្រពើហ្នឹងក្រពើរះក្រពះរើហ្នឹងឯងដែលមកចេះតែឃ្លានបាយល្ងាចហ្នឹងបោះសំបានចេះតែហែវហ្នឹងចេះតែរនេះរនោះត្រមបានក៏សឹកបាត់ទៅមកដល់ត្រមក្រពើហ្នឹងគឺសេចក្តីសេរីឃ្លានហ្នឹងហ្នឹងអញ្ចឹងទាំងអស់ហ្នឹងគ្រាន់តែជាការប្រៀបធៀបទេញោមតែយូរទៅវែងទាំងអស់ទៅគ្នាទៅឃើញគេតែដាក់គ្រប់គ្នាខ្មោចស្លាប់តាមពិតអត្តន័យអប់រំវិខណៈបុគ្គលសាសហ្នឹងគេតែយកទៅដាក់ក្លែងខ្មោចទៅទៅជាប់ប្រពៃណីទៅឥឡូវយើងបន្តទៅទៀតញោមអាចយល់បានល่ะហើយយល់ទ្រឹស្ដីសិនទៅបរិបត្តិចាំយើងអប់រំចម្រើនដោយខ្លួនឯងរៀងរៀងផងរៀងរៀងខ្លួនតទៅកាន់ឲ្យយល់សិនថ្ងៃទី6អបរន្តេអញ្ញាណังមិនដឹងក្នុងខណ្ឌអាយណៈធាតុដែលជាអនាគតអញ្ចឹងពីអតីតមកក៏អត់ដឹងទៅអនាគតទៀតក៏អត់ដឹងអត់ដឹងថាខណ្ឌហ្នឹងយ៉ាងម៉េចអាយណៈយ៉ាងម៉េចធាតុយ៉ាងម៉េចហើយដល់ដូច្នេះហើយនេះមិនដឹងថាខ្លួនឯងក្តីអ្នកអតីតក្តីការស្លាប់ជាទីនេះទៅហើយនឹងទៅមុខមិនមានការកើតទៅមុខទៀតប៉ុន្តែជឿថាសត្វស្លាប់ទៅកើតទៅមុខទៀតសត្វធ្លាប់កើតមកពីជាតិមុនហ្នឹងហើយអញ្ចឹងក្នុងហ្នឹងគឺ
ហ្នឹងអត់ដឹងអត់ដឹងទាំងខ្លួនឯងក្តីទាំងអ្នកដទៃក្តីហ្នឹងស្លាប់ពីជាតិនេះហើយក៏មិនបានក៏មិនមានការកើតទៅមុខទៀតប៉ុន្តែសត្វលោកនេះជឿថាសត្វក្នុងជាតិមុននឹងមានឬចឹងទៅហ្នឹងគ្រាន់តែជាការគិតតែលើកក្នុងកភៅដែលលោកបយលមកហ្នឹងជាការយល់របស់សត្វដែលសម្គាល់ថាមានសត្វមានបុគ្គលអ្នកស្លាប់អ្នកកើតពីមុនមកទៀតហ្នឹងក៏មានទៅអនាគតមានសត្វទៅកើតទៀតទៅតែការសម្គាល់ហ្នឹងក៏នៅតែជាមច្ឆារដ្ឋិហើយក៏នៅតែអវិជ្ជាកាលណាបើនៅមានសក្តីសម្គាល់ថាសត្វថាបុគ្គលសូម្បីតែដូចមកលើកព្រះយមកសួរព្រះសារីបុត្រពីព្រះរហន្តហ្នឹងហ្នឹងក៏ខុសណាថាព្រះរហន្តស្លាប់ទៅសូន្យអាហ្នឹងក៏ខុសហ្នឹងសំខាន់ឲ្យស្គាល់ឃើញថាសត្វវាអត់មានព្រះរហន្តអត់មានមានត្រឹមតែខន្ធធាតុអាយតនៈប៉ុណ្ណឹងទី7ប្រព័ន្ធតាបរន្តេញ្ញាណហ្នឹងមិនដឹងក្នុងខន្ធអាយនៈធាតុជាអតីតផងអនាគតផងហ្នឹងបញ្ចូលគ្នាតែម្ដងទី8ហ្នឹងគឺអិតបច្ចយតាបដិជ្ជសម្បនេសុធម្មេសុអញ្ញេណំមិនដឹងក្នុងនាមរូបដែលការដោះស្រាយហេតុតាមបដិជ្ជសម្បាទហ្នឹងអាស្រ័យគ្នានឹងគ្នាកើតឡើងហ្នឹងណាតាមបដិជ្ជសម្បាទហ្នឹងនាមរូបហ្នឹងកើតមកពីណាមានហេតុមានវិច្ឆ័យយ៉ាងដូចម្តេចក៏មិនដឹងបច្ច័យរបស់នាមរូបហើយក៏សម្គាល់នាមរូបជារបស់ខ្លួនទៅហ្នឹងវង្វេងក្នុងនាមរូបហើយមោហៈនេះជាឫសគល់នៃអកុសលធម៌ទាំងពួងហ្នឹងហើយចឹងបាននៅក្នុងមេរៀនចេតសិករបស់យើងហ្នឹងលោកដាក់មុនគេប្រធានគេក្នុងអកុសលចេតសិកទាំង14ហ្នឹងមេខ្លោងធំជាងគេហ្នឹងដាក់អាហ្នឹងមុនគេតែមកដាក់មោហៈហ្នឹងមុនគេមេខ្លោងធំឫសគល់នៃអកុសលទាំងអស់ហើយវាជាក្រុមរបស់ថាថាសព្វាកុសលយោគីចេតសិកវាប្រកបវាកើតឡើងនៅក្នុងចិត្តអកុសលទាំងអស់អកុសលទាំង12ហ្នឹងគឺតែងតែមានវត្តមានមោហៈចេតសិកក្នុងហ្នឹងទាំងអស់មេខ្លោងធំជាងគេក្នុងបដិជ្ជសមុប្បាទក៏ព្រះអង្គដាក់មុនគេដែរអវិជ្ជាហ្នឹងហ្នឹងហើយអញ្ចឹងឫសគល់នៃអកុសលទាំងអស់គឺមោហៈប៉ុណ្ណឹងកាត់អស់មោហៈគឺអស់ហើយអកុសលទាំងពួងដោយព្រះរហន្តហ្នឹងលោកអស់មោហៈហ្នឹងឯងបានអកុសលរបស់លោកលែងមាន